ជំរាបសួរពុកម៉ែបងប្អូនសម្រាប់រដូវកាលថ្មីមានសេវាកម្មថ្មីមានពណ៌រោងថ្មីមានមុខរោងថ្មីថ្មីសម្រាប់ជូនដល់អតិថិជនដែលបំណងនឹងមានរៀបចំកម្មវិធីមង្គលការកូនខួបកំណើតភ្ជាប់ពាក្យក៏ដូចជាកម្មវិធីជប់លៀងផ្សេងផ្សេងសូមបងប្អូនកុំភ្លេចជាមួយនឹងចុងភៅពៅចន្ធីព្រមទាំងពៅចន្ធីតន្ត្រីបើបងប្អូនត្រូវការចុងភៅដែលមានស្នាដៃខ្ពស់មានអនាម័យគុណភាពរសជាតិឆ្ងាញ់និងសេវាកម្មល្អកុំភ្លេចទាក់ទងជាមួយនឹង page ពៅចន្ធីរោងការក៏ដូចជាពៅចន្ធីតន្ត្រី ជាពិសេសមានការថែមជូនច្រើនមុខក៏ដូចជាមាន free ម្ហូបបាយថ្ងៃត្រង់មុខរោងដ៏សមរម្យដោយមិនចាំបាច់ចំណាយថវិកាច្រើនទៅលើការរិករមុខរោងបើបងប្អូនចង់ដឹងព័ត៌មានពិសេសព័ត៌មានសំខាន់ព័ត៌មានបន្តក៏ដូចជាសេវាកម្មផ្សេងផ្សេងបងប្អូនអាចទាក់ទងមកបានតាមរយៈ Channel របស់ខ្ញុំសូមអរគុណ។